TNM tool to online nombong kin Campuchia លោក នេនជាទីមេត្រី ព័ត៌មាន ចុងក្រោយ របស់ ទូទៅ អនឡាញ TNM ជា ទូទៅ អនឡាញ ដំបូងគេ នៅ កម្ពុជា ក៏ នាំ នៅ ព័ត៌មាន ដែល អង្គភាព ទូទៅ អនឡាញ TNM បាន ផ្សាយ កាល ពី 3 ថ្ងៃ មុន ជុំ វិញ ពាក់ព័ន្ធ នឹង រឿង លោក អេអូន បាទ លោក អេអូន ជា មន្ត្រី យោធា ជាមួយ នឹង លោក អភិបាល រង ខេត្ត ម្នាក់ ឈ្មោះ ថា ហាស សុបិន នោះ ក៏ បាន ផ្ទេ ទៅ กระทรวงมหาดไทยบัดเฮาដោយសារទាំងពីរនាក់នេះគេរកស៊ីជាមួយគ្នាបែបយ៉ាងណានោះប៉ុន្តែជាក់ស្ដែងតុលាការក៏បានចេញសេចក្តីសម្រេចដោយលោកសុតវណ្ណៈប្រិរិយអញ្ញារងនៃអយ្យការសាលាដំបងរាជធានីភ្នំពេញបានចេញដីកាបញ្ជាឲ្យចូលខ្លួនហើយជុំវិញរឿងនេះអង្គភាពសារព័ត៌មានកាលពីបីថ្ងៃនេះក៏បានផ្សាយម្ដងទៅហើយជុំវិញរឿងនេះថាក្រសួង រដ្ឋធម្មពលបានសម្រេចផាកពិន័យទៅដល់ក្រុមហ៊ុនអភិវឌ្ឍភ្នំស្កូវជុំវិញពាក់ព័ន្ធនឹងកាយដីភ្នំដែលគ្មានការអនុញ្ញាតហើយក៏ក្រសួងបានចេញលិខិតពិន័យមួយគុណជាពីរបន្ទាប់មកទៀតក៏គ្មានឃើញលោកអេអនេះជាមន្ត្រីយោធាជាប្រធានក្រុមហ៊ុន ចេញមកបដោះស្រាយហើយធានំក៏បានផ្សាយការវិបកន្លងទៅហើយជំវិញរឿងនេះសូមឲ្យលោកកៅរដ្ឋាធ្វើសេចក្តីរាយការណ៍ដែលទទួលបានពីតុលាការកាលពីល្ងាចមិញនេះសូមជឿភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់ពិតអរគុណលោកសែមបូរ៉ាសមត្ថកិច្ចប្រមទ័នកម្រិតស្រាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនៅថ្ងៃទី 26 ខែកក្កដាឆ្នាំ2021នេះបានឃាត់ខ្លួនលោកអេងអូនដែលគេស្គាល់ថាជាមន្ត្រីយោធានៅមូលដ្ឋានទ័ពអាកាសកេងកងខេត្តព្រះសីហនុនិងជាប្រធានក្រុមហ៊ុនអភិវឌ្ឍភ្នំថ្កូវពាក់ព័ន្ធបទល្មើសឆបោកនិងរំលោភលើទំនុកចិត្ត ទឹកប្រាក់ចំនួនកាយសពីម៉ឺនដុល្លារអាមេរិកតាមប្រភពព័ត៌មានច្បាស់ការបានឲ្យដឹងថាលោកអេងអូនត្រូវបានសមត្ថកិច្ចឃាត់ខ្លួននៅមុខផ្សារស៊ីធីម៉លរាជធានីភ្នំពេញតាមដីកាបញ្ជាឲ្យចូលខ្លួនរបស់លោកសិទ្ធវណ្ណៈប្រិយញ្ញារងអមសាលាដំបងរាជធានីភ្នំពេញដែលពេលនេះលោកអេងអូនត្រូវបានបញ្ជូនទៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីចាត់ការបន្តតាមនីតិវិធីសូមបញ្ជាក់ថាលោកអេងអូនក៏ត្រូវបានលោកសួយសែមរដ្
đài đòi xa tay cầm hôn áp hiệp vật nông tư cây lúc ban cài dọc ách đây cơ hôm môn tư tuôn ban a nhà bàn bọn tay rõ hốt một tuôn bì ní lúc anh ôn bà thiên cầm hôn áp hiệp vật nông tư cây ban kích vệ đòi hát phòl xanh xanh bùm prôm bong prạ phạm vi nây tam ca xâm rạch rõ bó lúc rõt mặt trầy cơ xuông rai nâng tham bà bồn nụ tì tù hợp bày chìa giang ná chốt viết nà rõ bó lúc anh ôn cầm bùng thật nơi cọng chấm nát ca rõ bó tô la ca. Bài bắt đầu lòng mình xin nằm sẵn sàng, ta lộn nệ chẳng bàn đại rửa tế. Điều nhóm xong là ngon ạc của bạn thả ra xa xa bởi bởi như thiếu, từ Grim Phương Mạc Sri, đi nâng ổ đơn Mạc Sri. Đi, tuy chiếc là tập khó, là mình còn được hiệp của pin thực tế Marisi, là mình ca bắt đầu chia mà thay thực tế chung bình phục lộn. Để chú ý ai lộn nhé, thì nên xin đọc sẵn sàng, nhất sắc ở việc đó, nên chú ý ai không cố xa rồi bỏ lộn nhé, thì sự thép nên cử. Trong bá rồi xong rõ phần xác đồ chí rụng nhiệt nhóm, xong kia rơi phra nơi trếm, phơ mất rí nâng order mất rí.